សម្ដេចតេជោសង្ឃឹមថាម៉ាឌីវនឹងគាំទ្រកម្ពុជាឲ្យក្លាយជាសមាជិកអង្កេតការណ៍នៃអង្គការ OIC សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងនូវក្តីសង្ឃឹមថាប្រទេសម៉ាឌីវនឹងបន្តគាំទ្រកម្ពុជាដើម្បីឲ្យក្លាយទៅជាសមាជិកអង្កេតការណ៍របស់អង្គការសហប្រតិបត្តិការអ៊ីស្លាម OIC នាពេលខាងមុខនេះនេះឱកាសអញ្ជើញធ្វើសន្និសីទផ្សារព័ត៌មានរួមពីវិមានប្រធានាធិបតីម៉ាឌីវលោកម៉ាហាម៉េតអ៊ីប្រាហាំសាឡេះនាថ្ងៃទី16ខែមករាឆ្នាំ2023សម្ដេចតេជោហ៊ុនសែនបានសង្ឃឹមថាសមាជិកអាស៊ានដទៃទៀតនឹងទទួលយកម៉ាឌីវជាដៃគូរបស់អាស៊ានសម្ដេចគិតថាទស្សនកិច្ចរបស់សម្ដេចនៅម៉ាឌីវនាពេលនេះជាការបើកផ្លូវមួយដ៏សំខាន់ចំពោះទំនាក់ទំនងរវាងកម្ពុជានិងម៉ាឌីវសម្ដេចតេជោបានបញ្ជាក់ថាយើងចង់ក្លាយទៅជាសមាជិក OIC ជាអ្នកអង្កេតការណ៍ហើយសង្ឃឹមថាយើងនឹងក្លាយជាតួអង្គដ៏សំខាន់នៃការធ្វើសុខដុមនីយកម្មជាតិសាសន៍និងសាសនានៅកម្ពុជាសង្ឃឹមថាម៉ាឌីវនឹងបន្តការគ្រប់គ្រងរបស់យើងដើម្បីឲ្យយើងក្លាយជាសមាជិកអង្កេតការណ៍នៅក្នុងអង្គការ OIC នេះតែម្ដងឆ្លៀតឱកាសនេះដែរសម្ដេចតេជោហ៊ុនសែនក៏បានប្រាប់ប្រធានាធិបតីម៉ាឌីវថាសម្ដេចនឹងរកផ្លូវចំនួន1ខ្សែដើម្បីប្រែក្លាយជាផ្លូវមិត្តភាពរវាងកម្ពុជាម៉ាឌីវហើយនឹងសម្ពោធក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីម៉ាឌីវនៅប្រទេសកម្ពុជានាពេលខាងមុខនេះ